សត្វពពែតែងតែជានិមិត្តរូបនៃភាពស្ងប់ស្ងាត់និងភាពសុខដុមរមនាពួកវាមិនក្រហមមិនប្រយុទ្ធឬត្រួតត្រាទេពួកវាគ្រាន់តែរស់នៅដោយសន្តិភាពហើយអាចរស់នៅសូម្បីតែនៅលើភ្នំដែលសត្វជាច្រើនមិនអាចរស់រានមានជីវិតក៏ដោយហើយដោយសារតែពួកវាមានស្ថិរភាពនិងចរិតសុភាពរាបសារមនុស្សបានមើលឃើញពួកវាជានិមិត្តរូបនៃតុល្យភាពផ្នែកអារម្មណ៍ប៉ុន្តែតម្លៃរបស់វាកាន់តែជ្រៅជាងនេះទៅទៀតអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយពពែបានជួយគ្រួសារជាច្រើនឲ្យរស់រានមានជីវិតពួកវាផ្ដល់ទឹកដោះពពែសាច់ភាពកក់ក្ដៅនិងស្ថិរភាពចំពោះមនុស្សសម័យបុរាណសត្វពពែមិនមែនគ្រាន់តែជាសត្វនោះទេវាគឺជាប្រភពនៃការលួងលោមនិងការការពារជាពរជ័យមួយនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេនោះហើយជាមូលហេតុដែលនៅក្នុងប្រពៃណីតារានិករសត្វមនុស្សដែលកើតក្នុងឆ្នាំពពែឬមមែត្រូវបានគេស្គាល់ថាមានចិត្តសប្បុរសមានគំនិតច្នៃប្រឌិតមានវិចារណញ្ញាណនិងជម្រៅនៃអារម្មណ៍របស់ពួកគេគឺជាមនុស្សដែលមានចិត្តទន់ភ្លន់ជាអ្នកគិតល្អអ្នកដែលនាំមកនូវសន្តិភាពដល់ពិភពលោកដ៏ច្របូកច្របល់ហើយនោះហើយជាមូលហេតុដែលសត្វពពែត្រូវបានជ្រើសរើសដើម្បីធ្វើឲ្យមានតុល្យភាពរវាងសត្វតារានិករដ៏ក្លាហានកាយសាហាវភ្ជាប់ជាមួយនឹងនិមិត្តរូបនៃសន្តិភាពការអាណិតអាសូរនិងកម្លាំងដ៏រឹងមាំ